សួស្តីបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះខ្ញុំមកចែករំលែកមុខម្ហូបមួយមុខទៀតហើយដែលបងប្អូនខ្លះគាត់ឮទៅថាផុកខ្ទីពិបាកធ្វើតែអត់ពិបាកទេបងប្អូនងាយស្រួលធ្វើទៀតហើយបងប្អូនដែលគាត់អត់សូវចេះធ្វើម្ហូបក៏អាចធ្វើបានដែរហើយមួយទៀតមុខម្ហូបផុកខ្ទិះនេះគឺគ្រឿងផ្សំវាគឺមានតែប្រហុកជាមួយសាច់ជ្រូកច្រាមជាមួយនឹងម្ទេសក្រៀមយើងត្រាំហើយយើងច្រាមវាហើយនឹងគ្រឿងបុកមកហើយនឹងខ្ទិះដូងជាមួយនឹងធាប់មីញងនិយាយទៅគឺគ្រឿងងាយហើយសំខាន់ចង់និយាយថារសជាតិវាឆ្ងាញ់ទៀតយើងហូបមួយបន្លែមួយអីទៅវាហិតតែឆ្ងាញ់ហើយពេលដែលខ្ញុំរៀបចំគ្រឿងរួចរាល់អស់ហើយខ្ញុំចាប់ផ្ដើមដាក់ខ្ទះដាក់ខ្លាញ់មកយើងឆាម្ទេសសិនណាឆាម្ទេសនឹងឲ្យវារៀងឈ្ងុយព្រោះអីម្ទេសនឹងពេលដែលយើងឆារៀងយូរទៅវារៀងឡើងប្រេងម្ទេសពេលដែលយើងដាក់ធ្វើផុកខ្ទិះនឹងទៅចង់និយាយថាប្រហុកយើងគឺវាមានពណ៌ស្អាតហើយសំខាន់វាឈ្ងុយទៀតហើយនិយាយទៅគឺម្ទេសនឹងឆារៀងយូរដែរនិយាយទៅឲ្យតែពេលឆាម្ទេសម្ដងនឹកឃើញស្លការីហើយពេលស្លការីសាច់មាន់ក៏យើងឆាម្ទេសចឹងដែរបងប្អូនហើយឈ្ងុយហើយឆ្ងាញ់មែនតែនហើយបន្ទាប់ពីខ្ញុំឆាម្ទេសរៀងក្រៀមរៀងឈ្ងុយហើយខ្ញុំដាក់គ្រឿងដែលខ្ញុំបុកចូលគ្រឿងហ្នឹងនិយាយទៅគឺមានគល់ល្គ្រៃមានដេងស្លឹកក្រូចសើចខ្ទឹមសអីចឹងទៅហើយល្មៀតចឹងណាអញ្ចឹងបងប្អូនទាំងអស់គ្នាដាក់គ្រឿងនឹងចូលហើយយើងឆាវាមកឈ្ងុយហើយយើងដាក់សាច់ជ្រូកចូលសាច់ជ្រូកដែលយើងច្រាមហ្នឹងណាហើយសាច់ជ្រូកសម្រាប់ធ្វើផុកខ្ទិះនេះគឺខ្ញុំអត់ច្រាមម៉ត់ពេកទេតែកាលណាយើងច្រាមម៉ត់ពេកពេលដែលយើងធ្វើទៅវាអត់សូវឆ្ងាញ់ទេចង់និយាយថាសាច់ហ្នឹងវារៀងម៉ត់ណាតែបើសិនជាយើងច្រាមមកល្មមគឺពេលដែលយើងធ្វើផុកខ្ទិះហ្នឹងគឺវាឆ្ងាញ់ជាងហើយខ្ញុំដាក់ខ្ទិះដូងចូលបន្តិចដើម្បីកុំឲ្យវាខ្លោចបន្ទាប់មកគឺយើងបន្តឆាលីងចុះលីងឡើងសាច់ជាមួយនឹងគ្រឿងហ្នឹងអញ្ចឹងណាដើម្បីវារៀងឆ្អិនតែពេលវារៀងឆ្អិនតិចទៅបាទខ្ញុំដាក់ប្រហុកចូលហើយប្រហុកហ្នឹងបើសិនជាបងប្អូនធ្វើប្រហុកសាច់ក៏បានបងប្អូនអត់មានប្រហុកសាច់ធ្វើប្រហុកយើងធម្មតាក៏បានដែរគ្រាន់យើងច្រាមឬក៏យើងក្លុកអីកិនធ្វើម៉េចឲ្យវាម៉ត់ទៅដើម្បីកុំឲ្យវាមានឆ្អឹងណាហើយបន្ទាប់មកគឺខ្ញុំឆាប្រហុកជាមួយសាច់ជ្រូកនឹងចូលទៅហើយនិយាយទៅប្រហុកហើយសាច់ជ្រូកនឹងគឺយើងលៃមើលបរិមាណមកល្មមថាយើងអាចសំល្មមយើងធ្វើបានជាមួយគ្នាកុំឲ្យវាប្រៃពេកកុំឲ្យវាសាច់ពេកចឹងណាហើយបន្ទាប់មកក៏ខ្ញុំចាប់ផ្ដើមដាក់ខ្ទិះដូងចូលហើយខ្ទិះដូងនឹងក៏អញ្ចឹងដែរគឺខ្ញុំលៃមើលមកល្មមនិយាយទៅនេះគឺខ្ញុំប្រើសាច់កន្លះគីឡូជាមួយនឹងប្រហុកខ្ញុំប្រហែលជា2ខាំទេហើយខ្ទិះដូងគឺខ្ញុំប្រើដូចជា3ខាំឬក៏4ខាំទេខ្ទិះដូងអត់ដល់កន្លះគីឡូទេហើយខ្ញុំពូតនឹងគឺយើងពូតយកទឹករៀងខាប់យើងអត់ពូតយកទឹកចុងច្រើនទេហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមមងាស់វាហ្មងតែវារៀងមើលទៅឆ្អិនហើយខ្ញុំដាក់ទ្រាប់ញងចូលបន្ទាប់ពីខ្ញុំដាក់ទ្រាប់ញងចូលហ្នឹងហើយក៏ខ្ញុំមងាស់វាដែរមងាស់វាអីវារៀងរីងទឹកហ្នឹងហើយនឹងទ្រាប់យើងរៀងឆ្អិនតិចណាហើយទ្រាប់ញងនេះបើសិនជាបងប្អូនអត់សូវចេះហូបទេមិនដាក់ច្រើនពេកក៏បានដែរយើងដាក់តែមកល្មមឲ្យថាសំមួយថាយើងហូបបានប៉ុណ្ណាអីចឹងណាហើយបន្ទាប់មកបានខ្ញុំដាក់គ្រឿងគឺខ្ញុំប្រើតែស្ករសហើយប៊ីចេងទេដោយសារអីប្រហុកយើងគឺប្រៃស្រាប់ហើយបើសិនជាយើងប្រើទឹកត្រីឬក៏ម្សៅស៊ុបអីថែមទៀតគឺវារៀងបង្កើតរសជាតិប្រៃអញ្ចឹងខ្ញុំខ្លាចវាអត់ឆ្ងាញ់អញ្ចឹងគឺខ្ញុំប្រើតែស្ករសជាមួយប៊ីចេងទេហើយពេលដែលយើងដាក់តែគ្រឿងប៉ុណ្ណឹងហើយជាមួយនឹងអាជាតិខ្ទិះដូងមួយប្រហុកមួយសាច់ជ្រូកហ្នឹងមកឆ្ងាញ់ខ្លាំងមែនតើហើយយើងបន្ថែមម្ទេសទៅម្ទេសបងប្អូនចង់ដាក់ម្ទេសក្រៀមក៏បានម្ទេសស្រស់ក៏បានដែរជាមួយនឹងបន្ថែមផ្លឹកក្រូចសើចពីលើថែមតិចទៀតមកដើម្បីវារត់ទៅឈ្ងុយហើយប្រហុកខ្ទិះតែប៉ុណ្ណឹងរួចរាល់ហើយបងប្អូនទាំងអស់គ្នាងាយធ្វើស្រួលធ្វើហើយសំខាន់យើងពេលដែលយើងហូបប្រហុកខ្ទិះហ្នឹងគឺបានហូបជាមួយនឹងបន្លែទៀតអញ្ចឹងបានខ្ញុំចូលចិត្តធ្វើប្រហុកខ្ទិះដោយសារតែវាឆ្ងាញ់ហើយនិយាយទៅគឺជឿហ្មងបងប្អូនខ្មែរយើងអ្នកណាក៏គាត់ចូលចិត្តប្រហុកខ្ទិះដែរដោយសារអីរសជាតិវាឆ្ងាញ់ហើយយើងបានហូបមួយបន្លែហើយបន្លែគឺយើងចង់និយាយថាមានតែសក់មានទ្រាប់មានស្ពៃមានពពាយមានអីចឹងមកបងប្អូនចូលចិត្តអីចង់ហូបអីដាក់បន្លែហ្នឹងមកអញ្ចឹងណានិយាយទៅគឺរសជាតិឆ្ងាញ់មែនតើហើយពេលដែលយើងមងាស់វាទុករៀងខាប់ប៉ុណ្ណឹងមកពេលដែលយើងជ្រលក់ជាមួយបន្លែត្រូវជាតិគ្នាណាបងប្អូនហើយនិយាយពីថាហូបបាយអស់ច្រើនខ្លាំងមែនតើពីរចានអីអត់ដឹងនៅណាទេឲ្យតែធ្វើផុកខ្ទិះម្ដងជាពិសេសដាក់មួយទ្រាប់ស្រួយហ្នឹងណានិយាយពីថាឡើងស្រួយឆ្ងាញ់ខ្លាំងមែនតើហើយនេះគឺជាការចែកម្លែកដែលខ្ញុំធ្វើផុកខ្ទិះរបស់ខ្ញុំបើបងប្អូនមានវិធីអីផ្សេងបងប្អូនអាច comment ឬមួយក៏ share គ្នាតាមហ្នឹងទៅនេះគឺជាការធ្វើរបស់ខ្ញុំថ្ងៃហ្នឹងណាអរគុណច្រើនបងប្អូនទាំងអស់គ្នា។